តោះឃ្លានស៊ុបចិនឃ្លានមីចិនអត់ដឹងទៅណាមែនណាមក admin សុំណែនាំមួយកន្លែងធានារសជាតិជូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលនៅទួលទំពូងច្បាស់ណាស់ប្រកាសជាស្គាល់ហើយចូលចិត្តញ៉ាំបែបចិនចិនចង់បានរសជាតិដើមអាចមកទីនេះបានរសជាតិឆ្ងាញ់ប្លែកខ្លាំងណាស់មានឈ្មោះថាម៉ាឡាស៊ុបហិលចិនម្ហូបគេតម្រៀបត្រៀបត្រាដាក់ឲ្យយើងចាប់តាមចិត្តតែម្ដងបន្លែក៏មានដែរសម្រាប់បន្លែយើងចាប់មកស្លាញ់ទៅយើងគិតត្រឹមតែ0.4ដុល្លារតែប៉ុណ្ណោះក្នុង50ក្រាមបើគិតជាលុយខ្មែរត្រឹមតែ1600ទេពុកម៉ែបងប្អូនយើងហើយចំពោះសាច់វិញយើងក៏ចាប់មកស្លាញ់បានដូចគ្នាហើយវាគិតត្រឹមតែ0.65សេនក្នុង50ក្រាមតែប៉ុណ្ណោះបើគិតជាលុយខ្មែរត្រឹមតែ2600ទេណាបងប្អូនយើងមានច្រើនរសជាតិសម្រាប់ឲ្យពុកម៉ែបងប្អូនយើងជ្រើសរើសតាមចំណង់ចំណូលចិត្តកន្លែងធំទូលាយមានកន្លែងយើងអង្គុយញ៉ាំយើងចង់ញ៉ាំនៅហ្នឹងក៏បានយើងចង់ខ្ចប់យកទៅផ្ទះក៏បានដែរស្រេចតែលើពុកម៉ែបងប្អូនយើងទេបើចង់ទៅញ៉ាំអីចាប់ពីម៉ោង10កន្លះទៅចាំទៅព្រោះអីគាត់បើកចាប់ពីម៉ោង10កន្លះរហូតដល់ម៉ោង9កន្លះយប់ណាតោះខ្ញុំអត់ចង់និយាយច្រើនទេឥឡូវមកចាប់ម្ហូបជាមួយខ្ញុំទាំងអស់គ្នាអូហូម្ហូបច្រើនខ្លាំងមែនតើខ្ញុំមិនដឹងចាប់មួយណាទុកមួយណាទេខ្ញុំចាប់ឯណាហើយចាប់ហើយក៏យកគេថ្លឹងចង់ដឹងថាបន្លែប្រហែលគីឡូសាច់ប្រហែលគីឡូអញ្ចឹងណាប្រហែលក្រាមប្រហែលក្រាមច្រឡំប្រហែលគីឡូអូខ្ញុំនិយាយខុសអ្នកទាំងនេះសុំទោស sorry និយាយពីប្រាប់ទីតាំងអ្នកទាំងនេះទីតាំងគឺនៅក្នុងផ្សារទំនើប UP Mall ណាអត់ពិបាករកទេចាំ admin drop location ហើយណាដល់វា admin ញ៉ាំមកហូយរសជាតិវិញឆ្ងាញ់ប្លែកពីរសជាតិធ្លាប់ញ៉ាំរាល់ដងហ្មងសាច់មីវិញស្អិតល្អជាពិសេសរសជាតិសាច់គោហ្នឹងហ្មងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនចង់ឲ្យខ្ញុំ review ខាងណាខាងណីទៀតអាច comment ខាងក្រោមបានណា Bye bye, love you.